ហើយតាំងពីចាកចេញទៅគឺមិនដែលបានឈប់សម្រាកទេ
ក៏រៀនរហូតរៀនរៀននៅសល់ប្រហែលជា3ខែទៀតចប់2ខែទៀតណាហើយខ្ញុំបណ្ដាត្រឡប់មកនឹងគឺចង់ទូលប្រគេនថាចំណន់លោកឪចំណន់លោកគ្រូយើងចិត្តដើរមកដល់ទីបញ្ចប់ហើយ នៅសល់ពួកយើងដែលនៅត្រូវទទួលមរតកសាសនានៅក្នុងខេត្តបាត់ដំបងក៏ដូចជាខេត្តដទៃៗនៅកម្ពុជាលោកអើស្ដាប់យើងលេងយល់ហើយលេងបានហើយមើលមិនស្គាល់ទេអញ្ចឹងសាសនានៅលើពួកយើងហើយហើយអកុសលអីចំនួនខ្ញុំកណារាប់រយអង្គសឹកអស់បានប្រពន្ធអស់ អកុសលសល់នៅខ្ញុំមណាម្នាក់ឯងគេទៅរួយខ្លួនអស់សល់យើងប៉ុន្តែមិនទូចិត្តទេសប្បាយចិត្តដែលខ្ញុំបានវិលខ្ញុំកណាបានវិលមកវិញចង់ទូលប្រគេនលោកម្ចាស់ថាសូមលោកម្ចាស់កុំលះបង់ការព្យាយាមការព្យាយាមនេះសំខាន់ណាស់ខ្ញុំកណាគ្មានពូជអ្នកប្រាយទេ មានអ្នកចេះដឹងគ្រួសារឯងមិនមានអីទាំងអស់ឲ្យកូនអ្នកស្រុកស្រែកូនអ្នកបាត់ដំបងយើងដឹងនៅភ្នំពេញគេសួរថាមុនមកពីណាថាមកពីបាត់ដំបងអូបាត់ដំបងទៅប្រកែកជ្រៀមមិនទៅទៅពួកតួកុនចៃដនអីបាត់ដំបងខ្ញុំកណានោះវាធ្លាយទៅកណ្ដាលស្រែទៅថ្មគោលសត្វប្រវឹកសត្វកសាហ្នឹងឯភូមិនោះសត្វតែអ្នកហាត់ដាល់ទៅទៀតណា វាចឹងទេទូលប្រគេនប្រគល់ណាម្ចាស់សូមព្រះអង្គកំលះបងសេចក្តីព្យាយាមអីសកលវិទ្យាល័យហាវើដមិនលំបាកចូលរៀនដូចយើងគិតទេគុណណាម្ចាស់ណាពេលខ្ញុំកណាចប់ទៅក្នុងចំណោមនេះត្រូវមានមួយអង្គឬពីរអង្គទៅរៀននៅទីនោះឲ្យបាន ตั้งจะเต้าปกโกนาน่ะสลานุกิจเฟอร์สำหรับเรียนมนุษย์โลกจังยืนมนุษย์โลกเต้าแต่เต้าเรียนนะเกมเมนเรียนสำหรับเตวดาเลยจังโกนามาจัดคณะเรียนจอนถนัดเนี่ยจอนตีปีเนี่ยนอนเลือกใดนะจังประกอบมาเนี่ยนั่งเต้าฮาวเวอร์ได้ชั่งคราว គោណាមចាស់ណាហើយខ្ញុំកណាប្រើពេលមកភ័យមួយឆ្នាំដើម្បីនឹងបានចំណេះដឹងតិចតួចធ្វើដំណើរទៅកាន់សាកលវិទ្យាល័យហាវើដអញ្ចឹងគោណាមចាស់ណាទៅព្យាយាមបានមកភ័យមួយថ្ងៃកុំតន់អត់សង្ឃឹមណាគោណាមចាស់ណាព្យាយាមរៀនមានវិន័យក្នុងខ្លួន ច្បាស់លាស់លោកម្ចាស់អាចលេងសើចបានលើក្នុងជីវិតប្រចាំថ្ងៃតែកុំលេងសើចជាមួយជីវិតឲ្យសោះជារឿងគ្រោះថ្នាក់បំផុតអត់ធ្មត់តស៊ូណាខ្ញុំកណាមិនមានអីពិសេសជាងប្រគល់នាមចាស់គ្រប់អង្គទេដូចប្រគល់នាមទាំងអស់សម័យឆ្នាំ 92 92 ໃສ່ລະ 500 ອອງຍົກນັ້ນຄືດາຮູ້ກະຮອງໃຫ້ບາລຕົກດັກເມຍຈັ່ງນະກຶດຖ້າເຈງກໍມັນຄົບໃຫ້ຂ້ອຍກະດາມມານະຈັ່ງອານະໂຍບາຍມີນະໂຍບາຍໃນກະຮອງບາວນັ້ນຄືນໍາມີຫຼາຍເດອໍຈັ່ງເປັນໃນຖ້າພວກເຈງອາດເຕົ້າຫາເວີດບານໃດຈັ່ງຕູນປັດນັ້ນເດນະມັນມີອີ່ຊານເດໃຫ້ຍົກກະນານັ້ນຮຽນຈັບ มันกวงนาวอะไรเตะนังเวลมาขมายไปนังเวลมาวิ่งให้ช่วยเนี่ยก็มือบำนำเนี่ยยังมานานเราเตินนึกเคยนังสลั่งตึกใดอึนทวงนี่ตอนนี้ยังมานานเลยเพียเรียนเรียนตอนจบนังสอนติดเตียดมันจบให้จบตอนนั้นก็นังเวลตลอดมาวิ่งช่วยสระบานกันนะตามหลักเพียบนะ ជាតិតៈសាសនៅទីនេះអញ្ចឹងប្រគល់ណាត្រូវតែមានមោទនភាពមួយថាសិស្សបងសម័យមុនណា
ឬក៏អាចគិតចេះគិតថាសាលាអឹងធួងក៏អាចបង្កើតមនុស្សបង្រៀនមនុស្សម្នាក់ឲ្យធ្វើដំណើរទៅដល់ Harvard បានដែរអញ្ចឹងមានន័យថាសាលាយើងក៏ស្តង់ដារមិនចាញ់ Harvard ប្រហែលដែរនិយាយចឹងចប់សាលា Harvard គេមិនដឹងទេគាត់ទូលប្រគេនប៉ុណ្ណឹងគុណណាស់ប៉ុន្តែសុំតតិថាកុំលះបង់ការព្យាយាមរៀនចប់មុនបញ្ចប់ប្រគេនពាក្យមួយម៉ាត់ទៀតគូណាម្ចាស់ថ្លៃយើងជាអ្នកបួសត្រូវស្គាល់ខ្លួនឯងឲ្យច្បាស់ថាតើយើងរស់នៅក្នុងធម្មវិន័យរបស់ព្រះសាស្តាណាត្រូវចេះពុទ្ធសាសនាត្រូវចេះធម៌ត្រូវប្រព្រឹត្តឲ្យល្អនេះជាមន្តស្នេហ៍របស់អ្នកបួសសង្គមមនុស្សគឺពោពេញទៅដោយហិង្សាការឈ្នាននេះច្រណែនអញ្ចឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់បង្រៀនពួកយើងឲ្យអស់ឈ្នាននេះឲ្យអស់ច្រណែននឹងការប្រកួតប្រជែងយើងគឺជានិមិត្តរូបនៃសិលធម៌អញ្ចឹងសូមប្រគល់ណាម្ចាស់ធ្វើខ្លួនយ៉ាងណាបដិបត្តិយ៉ាងណាដើម្បីឲ្យភវិទ្ធនៃសមណៈក្សត្របុត្ររបស់យើងคล้ายជាទីសក្ការៈជាទីគោរពនៃពុទ្ធបរិស័ទនេះគឺជារឿងដែលសំខាន់បំផុតកណាអ្នកបួសហើយខ្ញុំកណាដឹងថាលោកម្ចាស់ភិក្ខុច្រើនបាក់ទឹកចិត្តខ្ញុំកណាធ្លាប់ឡើងទៅអង្គុយលើចេតិយនោះឆ្នាំកៅជាងពេលដែលរៀនចប់ហើយអង្គុយថាបែរមុខទៅលិចគួយគិតថាអញរៀនហើយទៅណាទៀតឥឡូវនេះនៅលើចេតិយចេញពីហ្នឹងទៅណាទៀតងងឹតឈឹងនៅស្រុកគេកណាស្រុកយើងក៏ដោយស្ថាប័នធំធំគេតែងតែមានទីប្រឹក្សាយោបល់មួយព្រោះលំចាស់ក្មេងៗនេះអត់សូវយល់ទេអត់ដឹងថាទៅណាទេអញ្ចឹងខ្ញុំកណាចង់ប្រគេនប្រឹក្សាយោបល់មួយថាលំចាស់រៀនចប់ថ្ងៃណាមួយលំចាស់ឱកាសនឹងមកដល់និមន្តចុះកណានិមន្តប្រឹងចុះកុំតូចចិត្តកុំអស់សង្ឃឹមកុំព្រៀបខ្លួនឯងកុំថាមិនដឹងថ្ងៃណាមិនដឹងបានស្អីមិនដឹងអានឹងគឺសិតតែរឿងមិនដឹងយូរទៅយើងលងឹតទាំងអស់អញ្ចឹងគោប្រគោណាម្ចាស់កុំលងឹតអីរៀនថ្ងៃណាមួយឱកាសនឹងមកដល់ហើយយើងអភិវឌ្ឍខ្លួននៅខ្លាយទៅជាអ្នកចេះដឹងមួយរូបរបស់សង្គមជាតិគណនចាស់ខ្ញុំណានឹងវិលត្រឡប់ទៅកាន់សារមរិទ្ធវិញភ្លាមអនឆាប់ឆាប់នេះក្នុងតំបីបញ្ចប់ការសិក្សានឹងទៀតសាលាបានផ្ដាំខ្ញុំណាមកថាសូមព្រះអង្គប្រាប់ដល់ប្រសងខ្មែរអង្គណាដែលមានបំណងចង់ទៅរៀននៅសាកលវិទ្យាល័យ Harvardសូមនិមន្តលោកមកចោះអញ្ចឹងព្រះអង្គត្រូវតែនិមន្តទៅទេណាគណារឿងពិតត្រូវតែនិមន្តទៅ20ឆ្នាំក្រោយមកត្រូវទៅ10ឆ្នាំក្រោយមកទៅឆ្នាំណាមួយលោកម្ចាស់ត្រូវតែទៅអញ្ចឹងប្រកូនណាចောင်းចិត្តនឹងឲ្យបានហើយរៀនអាចរក្សាចិត្តនឹងបានទេទេអត់បានទេស្ងាត់ឈឹងអញ្ចឹងណាណាហ្នឹងហើយប៉ណ្ណឹងចុះណាហើយវរៈកណាគ្មានលុយច្រើនទេណានឹងទូលប្រគេននឹងត្រង់ណាជួយមកលៀនណាតាំងពីមកណាញោមប្រគេនមកលៀនហ្នឹងឥឡូវយកបណ្ដោយទៅហ្នឹងមើលហើយចាំរៀបចំចាំបកមកគិតមិនទៀតណាណាណាចាហើយចែកចំក្រោយសូមប្រគេនពលអើលោកហើយញាតិញោមទាំងអស់អាដាមណាគូនាមចាស់ទាំងអស់បានសុខសប្បាយបួសក្តី
sắc đây không có bọt sắc nà không có bọt chiết không mơ nghĩ mày ai nè không phải tầm lầy chân chiết dương ngập họp à cái nà dương có bọt chiết luôn ai mơ nghĩ sắc ai chê vật tích chân chiết ai dương mình cố cả lời thực đầy như thế trở tới xa thực đầy như hợp bàn nên chỉ chẳng tiện là bỏ bộ phía bỏ rộng mà xong bỏ bộ cùng, xong bỏ cùng.